ទឹកវាឡើងលិចឬស្អីអញ្ចឹងទៅព្រឹកបងប្អូនជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំហើយបងប្អូនថ្ងៃនេះខ្ញុំមកធ្វើផ្អកត្រីប្រៃឬក៏អ្នកខ្លះហៅថាផ្អកកូនត្រីចាជូនបងប្អូនអស់គ្នាទស្សនាដោយសារតែថ្ងៃនេះព្រលឹមឡើងគឺមានអ្នកភូមិគាត់មកលក់ត្រីណាចាចូលកូនត្រីតូចតូចអញ្ចឹងដោយសារតែមានភ្លៀងធ្លាក់ប្រហែលថ្ងៃជាប់គ្នាបងប្អូនអញ្ចឹងហើយខ្ញុំទិញបានកូនត្រីល្អល្អឃើញវានៅស្រស់ល្អចា2គីឡូបងប្អូនមកកូនកញ្ច្រែងនេះគឺ2គីឡូចាឲ្យគ្រឿងដំបងគេដែលខ្ញុំត្រូវយកមកប្រឡាក់មួយកូនត្រីនេះគឺយើងប្រើអំបិលបងប្អូនហើយខ្ញុំប្រើប្រភេទអំបិលគ្រួសខ្ញុំអត់ប្រើអំបិលម៉ត់ទេបងប្អូនណាត្រី2គីឡូនេះគឺខ្ញុំប្រើអំបិលចំនួន4ខាំចានិយាយទៅសម្រាប់ផ្អកត្រីប្រៃនេះបើសិនជាយើងដាក់អំបិលតិចពេកវាខូចវាអត់ល្អទេអញ្ចឹងទៀមទីឲ្យយើងប្រើអំបិលឲ្យត្រូវតាមកម្រិតវាដែរចាបើសិនជាដាក់ច្រើនពេកក៏វាប្រៃពេកអត់ឆ្ងាញ់ហើយបើយើងដាក់អំបិលតិចពេកវាអត់ប្រៃក៏វាខូចវាអត់កើតទេណាចាអញ្ចឹងសូមបងប្អូនទៅមើលពីវិធីធ្វើទាំងអស់គ្នាចាសម្រាប់ដំណាក់កាលទី1នេះគឺយើងត្រូវយកត្រីដែលលាងស្អាតទុកឲ្យស្រស់ទឹករួចរាល់ហ្នឹងយកមកប្រឡាក់ជាមួយអំបិលបងប្អូនហើយខ្ញុំប្រើអំបិលគ្រួសចាអត់ប្រើអំបិលម៉ត់ទេត្រីចំនួន2គីឡូហ្នឹងគឺខ្ញុំប្រើអំបិលចំនួន4ខាំពីព្រោះថាផ្អកត្រីប្រៃឬក៏ផ្អកកូនត្រីនេះកាលណាយើងធ្វើវាដាក់អំបិលតិចពេកវាអត់កើតទេបងប្អូនវាខូចចាវាធំក្លិនវាអីចឹងទៅហើយបើសិនជាយើងដាក់ច្រើនពេកក៏វាប្រៃពេកលែងឆ្ងាញ់ដែរអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតត្រីចំនួន2គីឡូនេះគឺខ្ញុំប្រើអំបិល4ខាំប៉ុន្តែអំបិល4ខាំហ្នឹងគឺយើងមិនមែនដាក់តែម្ដងហ្នឹងឲ្យអស់ទេបងប្អូនណាខ្ញុំប្រឡាក់វាម្ដងបន្តិចម្ដងបន្តិចហើយបងប្អូនចាំមើលនៅក្នុងវីដេអូបន្តទៀតទៅថាតើដំណើរការធ្វើនេះវាបែបណាខ្លះក្រោយពីយើងធ្វើដំណាក់កាលទី1នេះរួចហើយអញ្ចឹងសូមអញ្ជើញតាមដានទាំងអស់គ្នាចាឥឡូវនេះខ្ញុំចាក់ត្រីចូលនៅក្នុងចានដែកមួយចាចាក់វាចូលចានដែកធំមួយទៅស្រួលប្រឡាក់បងប្អូនបើសិនដាក់តូចពេកក៏យើងពិបាកប្រឡាក់ដែរវាចូលអំបិលអត់សប់ល្អអញ្ចឹងរយចានដែកណារៀងតលាយជាងត្រីយើងបន្តិចមកកូនត្រីនេះបងប្អូនវាអស់អស់ធំហីចាំប្រភេទពូជវាគឺប៉ុណ្ណឹងឯងទោះបីយើងមិនចាប់វាឆ្នាំហ្នឹងទុកឆ្នាំក្រោយទៀតក៏វានៅតែប៉ុណ្ណឹងដែរវាអត់ធំទេព្រោះនេះប៉ុណ្នេះអីគឺវាមានពងហីបងប្អូនផ្អកនេះបើសិនជាបានត្រីក្រឹមគេហៅផ្អកក្រឹមបងប្អូនឆ្ងាញ់ប្រភេទត្រីនេះត្រីក្រឹមនេះហៅផ្អកក្រឹមផ្អកក្រឹមបងប្អូនឆ្ងាញ់ណាតែឥឡូវនេះគឺយើងអត់រកបានផ្អកត្រីក្រឹមនឹងសុទ្ធទេគឺវាមានត្រីចង្វាក់ភ្លៀងមានអីលាយគ្នាអញ្ចឹងណាហើយកូនត្រីសសនេះខ្ញុំក៏អត់ស្គាល់អស់ដែរថាត្រីអីខ្លះអញ្ចឹងឥឡូវនេះខ្ញុំប្រឡាក់ត្រីសិនអំបិលម៉ត់នេះយើងយកវា100អញ្ចឹងទៅចារយវាតិចតិចទៅបើសិនជាយើងធ្វើច្រើនគឺយើងត្រូវប្រឡាក់វាម្ដងបន្តិចតែត្រីខ្ញុំនេះវាតែ2គីឡូទេអញ្ចឹងខ្ញុំយកវាមកច្បល់ទាំងអស់មកទៅចឹងការប្រឡាក់កូនត្រីនេះគឺកុំសង្កត់វាគាត់តែច្បល់វាទេហើយយើងប្រើពេលរៀងយូរដែរសម្រាប់ប្រឡាក់កូនត្រីណាចាជំរំតែអំបិលនឹងវាចូលសាច់ត្រីហាប់រឹងល្អកូនត្រីប៉ុណ្ណេះបើសិនជាបងប្អូនទាំងអស់គ្នាប្រើដៃទៅច្បាច់វាប្រកាសជាសាច់ត្រីនឹងវាចេញទៅជាទឹកអស់ហើយបងប្អូន
ចឹងកុំច្បល់វាខ្លាំងពេកណាហើយខ្ញុំចេះធ្វើចាប់អោត្រីប្រៃនេះតាមម្ដាយរបស់ខ្ញុំគាត់ធ្វើដែរបងប្អូនបងប្អូនមួយចំនួនគឺគាត់ប្រឡាក់អង្គលីងប្រឡាក់អីនៅពេលដាក់រំដេងដាក់អីនៅពេលដែលប្រឡាក់ត្រីហ្នឹងហ្មងចាក្នុងជារបៀបធ្វើចាទម្លាប់ធ្វើរបស់បងប្អូននីមួយនីមួយទេប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំធ្វើមានពីរដំណាក់កាលចា3ដំណាក់កាលតម្រាំឈានដល់ហូបបានណាបងប្អូនដំណាក់កាលទី1គឺយើងយកត្រីមកប្រឡាក់អំបិលបែបហ្នឹងហើយដំណាក់កាលទី2បានខ្ញុំដាក់វាជាមួយនឹងកោលីងជាមួយនឹងរំដេងអីណាចាអញ្ចឹងចាំបន្តិចទៀតបងប្អូនតាមដានទាំងអស់គ្នាបន្តទៀតឥឡូវនេះខ្ញុំបន្តច្បល់ត្រីនឹងរហូតដល់តែវាចូលអំបិលសិនចាបងប្អូនអញ្ចឹងនេះមើលត្រីដែរខ្ញុំប្រឡាក់និយាយទៅការប្រឡាក់កូនត្រីធ្វើផ្អកនេះគឺអត់ខុសពីយើងប្រឡាក់ត្រីធំហ្មងទេប្រើពេលយូរដូចគ្នាបងប្អូនចាហើយច្បល់វាថ្នមថ្នមបើត្រីធំយើងច្បាច់ឲ្យវាអំបិលចូលសាច់ត្រីហ្នឹងតែត្រីតូចតូចចេះគឺអត់បាច់ច្បាច់ទេតែច្បាច់ទៅបែកសាច់អស់ហើយចាវានៅខ្ចីខ្ចីបងប្អូនសាច់វាទន់ទន់អញ្ចឹងគាត់ណាច្បល់ច្បល់វាទៅច្បល់រោយអំបិលច្បល់រោយអំបិលណាការធ្វើវារៀងពិបាកគួរសមដែរបងប្អូនទី1គឺយើងត្រូវរើសសម្អាតត្រីហ្នឹងឲ្យបានស្អាតមែនទែនហើយយើងត្រីណារៀងធំអីចេះយើងត្រូវការខ្ញិចយកអាចត្រីចាញ់ដែរបងប្អូនចាហើយបើតូចតូចនេះពេលដែលយើងលាងយើងអីទៅវាបែកអាពោះវានឹងចាញ់មកអស់ហើយតែថ្ងៃនេះខ្ញុំទិញបានហ្នឹងគឺត្រីដែលគេធ្វើស្អាតហើយយើងក៏នឹងយកលាងសម្អាតថែមទៀតហើយយើងរើសមើលកញ្ឡោមានចាស្មៅមានស្លឹកឈើមានកតិកទីអីចឹងណាចាកតិកទីសម្រាមសម្ដៅអីចឹងទៅយើងរើសចាញ់ឲ្យស្អាតទៅវារៀងពិបាកធ្វើអាពេលហ្នឹងបងប្អូនចាហើយបើសិនជាមានកូនត្រីយកមកធ្វើមកបងប្អូនឆ្ងាញ់ហើយយើងទុកបានរាប់ខែណាចាហើយបើយើងទិញគេក៏ថ្លៃដែរព្រោះការធ្វើវារៀងពិបាកជាងត្រីធំណាចាដូចខ្ញុំបញ្ជាក់មុនហ្នឹងអញ្ចឹងត្រូវរើសត្រូវលាងសម្អាតអីឲ្យបានស្អាតព្រោះត្រីតូចតូចអញ្ចឹងរៀងយ៉ាប់ធ្វើណាចាឥឡូវនេះខ្ញុំច្បាច់អំបិលជាមួយសាច់ត្រីហ្នឹងវាចូលល្អហើយហើយដើម្បីដឹងថាត្រីរបស់យើងវាចូលល្អឬមិនល្អបងប្អូនយើងមើលសាច់ត្រីនេះពេលដែលយើងច្បាច់អំបិលចូលល្អទៅវាទៅជារាងក្រហមតិចតិចណាចារាងក្រហមតិចតិចហើយសាច់ត្រីយើងវារាងហាប់រាងរឹងណាបងប្អូនលែងជ្រាយលែងទន់ហើយចារាងយើងស្ទាបទៅវារាងហាប់សាច់ត្រីដូចយើងប្រឡាក់ត្រីអញ្ចឹងណាពេលណាវាចូលអំបិលទៅវាសាច់ត្រីវារាងរឹងអញ្ចឹងចាអញ្ចឹងខ្ញុំច្បល់វាមកសន្ទុះនេះបងប្អូនឃើញវាចាញ់ទឹកខ្មៅខ្មៅនឹងមកឯងចាអញ្ចឹងអាទឹកខ្មៅខ្មៅនឹងខ្ញុំអត់យកទេគឺខ្ញុំច្បាច់វាចោលណាខ្ញុំពូតត្រីនឹងយកតែសាច់កូនត្រីនឹងទេចាអញ្ចឹងឥឡូវខ្ញុំពូតវាហើយពូតហ្នឹងក៏មិនច្បាច់វាស្គួតចាស់ឯណាគាត់ថាយើងច្បាច់យកជាតិទឹកវានឹងចាញ់ខ្លះថ្នមថ្នមបងប្អូនតែសកត់ខ្លាំងពេកគឺវាបែកសាច់ខ្ញុំចាញ់មកអស់ហើយអញ្ចឹងឲ្យវាស្រក់ជាតិទឹកមកខ្លះអញ្ចឹងនេះប៉ណ្ណឹងខ្ញុំដាក់វាទុកទៅកញ្ច្រែងសិនហើយយើងធ្វើអញ្ចឹងរហូតធ្វើអញ្ចឹងរហូតទៅតអស់ណាបងប្អូនសកត់ថ្នមថ្នមណាកុំសកត់ខ្លាំងពេកអ
អាទឹកដែលវាចេញមកហ្នឹងគឺវាមានអាចត្រីមានអីចឹងវាធ្វើឲ្យប្រអកយើងខ្មៅអត់ស្អាតទេចឹងពេលច្បាច់អំបិលហើយហ្នឹងពូតយកអាទឹកហ្នឹងចេញមកសើប្រកបវាធ្នមធ្នមព្យាយាមសកាត់វាធ្នមធ្នមណាចាកាត់ធ្នមធ្នមពេលដែលយើងច្បាច់អំបិលចូលហើយចឹងសាច់ត្រីយើងរឹបហើយរឹបរឹបរឹងណាតែក៏យើងអត់ត្រូវសកាត់វាច្បាច់វាខ្លាំងពេកដែរការប្រឡាក់ត្រីនឹងគឺប្រើរយៈពេលយូរបងប្អូនដូចខ្ញុំបញ្ជាក់ដដែលៗអញ្ចឹងចាມັນបខំបានទេនេះប្រឡាក់វារហូតដល់អំបិលចូលសាច់ត្រីល្អណានេះបងប្អូនមើលសាច់ត្រីឲ្យវារឹបឡើងក្រហមអញ្ចឹងអាហ្នឹងវាចូលអំបិលល្អឯងឃើញទេវាលែងទន់សាច់ឯងចានេះហើយកុំប្រកាន់រឿងស្រោមដៃឯងបងប្អូនព្រោះធ្វើប្អូនធ្វើប្រហុកអីអញ្ចឹងសម្រាប់ខ្ញុំបើសិនជាពាក់ស្រោមដៃខ្ញុំមានអារម្មណ៍ថាខ្ញុំអត់ដឹងថាសាច់ត្រីហ្នឹងវាចូលអំបិលបានល្អឬក៏អត់ទេបងប្អូនតែងាយភាកច្រើនខ្ញុំធ្វើគឺខ្ញុំអត់សូវពាក់ស្រោមដៃទេតែតែខ្ញុំលាងដៃស្អាតហើយមិននឹងមកធ្វើហ្នឹងគឺខ្ញុំបានលាងដៃស្អាតហើយណាហើយចាពេលខ្លះទៅក៏ពាក់ដែរមិនគ្រប់ពេលទាំងអស់ទេនេះបងប្អូនសាច់ត្រីដែលខ្ញុំប្រឡាក់ចូលបាត់ល្អហើយគឺប៉ុណ្ណឹងចានេះចឹងអាទឹកដែលច្បាច់ត្រីហើយខ្មៅខ្មៅហ្នឹងគឺខ្ញុំចាក់ចោលខ្ញុំអត់យកទេណាបងប្អូនហើយបន្ទាប់មកចាក់ហើយបន្ទាប់មកត្រីដែលខ្ញុំអ៊ូតយកទឹកហើយហ្នឹងខ្ញុំចាក់វាមកក្នុងហ្នឹងខ្ញុំចាំដែកដែលយើងប្រឡាក់អំបាញ់មិញដដែលហ្នឹងណាខ្ញុំដាក់អំបិលដែលនៅសល់នេះចូលចាអំបិលមិញ4ខាំហ្នឹងខ្ញុំដាក់វាអស់ហើយដាក់ម្ដងបន្តិចម្ដងបន្តិចអស់ហើយនៅសល់ប៉ុណ្្នេះអីអញ្ចឹងខ្ញុំយកអំបិលដែលនៅសល់ហ្នឹងយកមករោយហើយច្របល់វាថែមតែលើកនេះគឺខ្ញុំអត់ពូតទឹកចេញទេណាបងប្អូនយើងច្របល់វាហើយគឺយើងញាត់កឡោទុករយៈពេល2យប់ចាមួយយប់ក៏បាន2យប់ក៏បានដែរតែទូទៅខ្ញុំធ្វើភាគច្រើនគឺខ្ញុំទុក2យប់ណាច្បាស់វាឲ្យសាប់មួយអំបិលដែលនៅសល់ហ្នឹងពេលនេះយើងអត់ចាំបាច់ច្បល់វាយូរទៀតទេដោយសារតែយើងច្បល់វាចូលអំបិលល្អហើយហើយពេលដែលថែមអំបិលហ្នឹងយើងគ្រាន់តែមើលទៅវាអំបិលវាសាប់មួយសាច់ត្រីប៉ុណ្ណឹងបានហើយចានេះហើយសាច់ត្រីល្អបងប្អូនកាលណាយើងច្បាច់អំបិលដល់ចាច្បល់ដល់វាអត់មានបែកទេវាគាត់តែស្រកសាច់ធម្មតាត្រីតែយើងប្រឡាក់សំបីតែត្រីធំក៏ដោយក៏វាស្រកសាច់ដែរបងប្អូនតម្រាំតែត្រីតូចតូចចេះទៀតចាវាស្រកសាច់ដូចគ្នាប៉ុន្តែវានៅរូបរាងត្រីមូលមូលចេះហើយបើយើងច្បាច់វាខ្លាំងវានៅតែស្បែកទេសាច់ត្រីនឹងចេញមកជាមួយទឹកអំបិលអស់ហើយ
ចឹងប៉ុណ្េះបានហើយខ្ញុំដាក់វាចូលកឡហើយយើងប្រាប់វាទុករយៈពេល2យប់តែខ្ញុំបញ្ជាក់ណាបងប្អូនចង់ទុកតែមួយយប់ក៏បានដែរចាប្រាប់មួយយប់ក៏បាន2យប់ដូចខ្ញុំក៏បានហើយខ្ញុំធ្វើទម្លាប់ខ្ញុំធ្វើគឺខ្ញុំទុកវា2យប់ណាប្រឡាក់ហើយអញ្ចឹងគឺប្រាប់ទុក2យប់បន្ទាប់មកគឺខ្ញុំយកវាមកដាក់កឡចាកឡកែវក៏បានកឡជ័រក៏បានដែរມັນជាបញ្ហាអីទេបងប្អូនមានកឡអីដាក់កឡហ្នឹងទៅដាក់វាឲ្យសកត់វាឲ្យណែនល្មមណាបាច់សកត់ខ្លាំងពេកទេចាយកដៃសកត់វាតិចតិចអញ្ចឹងទៅអត់ត្រីប្រៃនេះមិនងាយបានធ្វើដែរបងប្អូនព្រោះពិបាកទិញកូនត្រីដែរនៅខាងខ្ញុំអត់សវោដូចមុនទេបងប្អូនអើយឥឡូវនេះចាសាប់ត្រីហ៎មានដោយរដូវហើយក៏មិនច្រើនដែរចាបើប្រហែលឆ្នាំមុននោះសបោះតែឥឡូវនេះអត់សូវមានមានក៏ថ្លៃដែរចាបងប្អូនក្នុងភូមិគាត់រើបាននេះដោយសារតែវាភ្លៀងជាប់គ្នាប្រហែលថ្ងៃអញ្ចឹងទឹកវាច្រើនណាចាទឹកច្រើនហ្នឹងទៅវាហូរតាមបន្លាយតាមអីអញ្ចឹងគាត់ត្រងគាត់អីបានហ្នឹងទៅបាទតែងគេរៀងថ្លៃគូសមដែរបងប្អូនហើយសម្រាប់ប្អូនកូនត្រីឬក៏ប្អូនត្រីប្រៃតូចៗចេះបងប្អូនតែងគេតើតាបងប្អូនច្បាស់ដែរថាគេធ្វើស្អាតអត់អីអត់ចឹងណាចាកុំសំដៅលើតែរសជាតិឆ្ងាញ់មកមុខបងប្អូនចឹងវារៀងពិបាកសម្អាតបន្តិចតែបើថាធ្វើបានហើយរសជាតិគឺឆ្ងាញ់ចាចាបងប្អូនអរគ្នាសម្រាប់ត្រីដែលខ្ញុំប្រឡាក់ហើយហ្នឹងគឺខ្ញុំដាក់ចូលកឡកែវហើយខ្ញុំសកត់វាបន្តិចតិចចឹងនេះបានប៉ុណ្្នេះបងប្អូន2គីឡូហ្នឹងអត់បានពេញកឡកែវហ្នឹងទេចាប់តែថាកឡកែវខ្ញុំរៀងធំហើយប៉ុណ្្នេះហើយគឺយើងមូលគម្របហើយទុកវារយៈពេល2យប់ចា2យប់ក្រោយបានខ្ញុំយកវាមកចាវជាមួយនឹងគ្រឿងក្រៅខ្លះខ្លះទៀតណាចាតែអញ្ចឹងសូមបងប្អូនរងចាំទស្សនាបងប្អូនឥឡូវនេះគឺខ្ញុំយកវាទៅទុករយៈពេល2យប់សិនចាបងប្អូនអរគ្នាខ្ញុំលីងកលីងដើម្បីយកវាទៅកិនឲ្យម៉ត់ហើយប្រឡាក់ផ្អកត្រីប្រៃយើងណាផ្អកកូនត្រីឬត្រីប្រៃរំដេងរើសមើលរំដេងណាដែលវាមានមើមចាស់ល្អបានក្លិនឈ្ងុយដាក់អស់ហើយយើងលាយវាអញ្ចេះពេលដែលយើងលាយជាមួយផ្អកទៅទី1គឺវាមានក្លិនឈ្ងុយល្អខ្លាំងទី2កាត់បន្ថយភាពហឹររបស់រំដេងនឹងឲ្យវាហឹរខ្លាំងពេកហើយទី3ពេលដែលយើងលាយជាមួយផ្អកទៅគឺរំដេងយើងអត់ឡើងពណ៌ខ្មៅទេវានៅតែពណ៌ស្រស់
នេះវាជួយកាត់ក្លិនស្អាតក្លិនអីរបស់ត្រីដែរអញ្ចឹងរំដេងយើងលេងវាឲ្យវាសពូនប៉ុណ្ណឹងបានហើយកុំឲ្យស្ងួតពេកហើយកុំឲ្យវានៅស្រស់ពេកណាសពូនប៉ុណ្នេះណាចា៎ហើយវាឡើងក្លិនឡើងឈ្ងុយភាពក្លិនឈ្ងុយមកប៉ុណ្ណឹងយើងដួសវាចេញបានចាបងប្អូនអរគ្នាឥឡូវនេះគឺខ្ញុំយកត្រីដែលខ្ញុំប្រឡាក់ធ្វើផ្អកហើយខ្ញុំទុកវា2យប់នៅក្នុងកឡោកៅនេះគឺខ្ញុំទុកវា2យប់ណាបងប្អូនអញ្ចឹងឥឡូវនេះខ្ញុំយកវាមកចាវឬក៏ហៅថាប្រឡាក់អង្ករលីងប្រឡាក់គ្រឿងណាណាល្អបងប្អូនអត់ខ្មៅទេចាឡើងសស្វាងមកពួកខ្ញុំប្រឡាក់2ដងដូចខ្ញុំបង្ហាញនៅខាងដើមវីដេអូអញ្ចឹងចឹងឥឡូវនេះខ្ញុំយកវាមកប្រឡាក់អង្គរលីងហើយនេះឡើងស្ងួតចាស់មកបងប្អូនវាមែនស្ងួតក្រៀមនេះគាត់ថាវារៀងមានជាតិសំណើមហ្នឹងដែរប៉ុន្តែវាល្អអញ្ចឹងចា៎បើសិនជាយើងអត់ពូតយកទឹកពីដបងចេញទេវារៀងខ្មៅបងប្អូនអត់សូវសអចាអញ្ចឹងសម្រាប់ប្អកកូនត្រី2គីឡូនេះខ្ញុំប្រើអង្គរលីងចំនួន2ខាំកន្លះណាបងប្អូនអង្គរលីងយើងដាក់ឲ្យច្រើនតិចទៅឲ្យវាឈ្ងុយល្អហើយរំដេងលីងហើយនេះគឺកន្លះខាំចាម្ទេសដាក់តាមការចូលចិត្តតែខ្ញុំដាក់2ផ្លែហើយខ្ញុំដាក់ម្ទេសអត់សូវហឹលនេះចាបងប្អូនដាក់ម្ទេសហើយយើងដាក់មួយផ្លែ2ផ្លែអីប៉ុណ្ណឹងទៅបានទេកុំឲ្យហឹលពេកចាំប្អកយើងជូរយើងលាយតាមការចូលចិត្តចឹងឥឡូវនេះគឺខ្ញុំដាក់កូលីងរោយវាការរោយកូលីងគឺយើងរោយវាមកស្ទាប់មកស្ទាប់ចឹងទៅឬមួយក៏យើងរំលែកវាមកបន្តិចម្ដងបន្តិចម្ដងណាមកច្បាស់វាបានសពជាមួយសាច់ត្រីហើយនឹងកូលីងរបស់យើងខាងឈ្ងុយហ្មងគាត់ដាក់កូលីងចូលអូត្រីប្រៃឬក៏ប្អកកូនត្រីហ្នឹងបើសិនជាយើងដាក់អង្គរលីងអត់ដល់ប្អកយើងក៏អត់ល្អដែរវាទៅជាល្អល្អលចាសុទ្ធតែសាច់ត្រីបងប្អូនអត់ឈ្ងុយទេអាចពេលខ្លះអាចមានក្លិនឆ្អាបក្លិនអីចឹងដែរចាតែយើងដាក់គ្រឿងវាដល់គឺដឹងតែឆ្ងាញ់ហើយគ្មានក្លិនឆ្អាបអត់មានល្អលអត់មានអីចឹងក៏លីង2ខាំកន្លះហ្នឹងយើងដាក់វាតទៅអស់ណាបងប្អូនប៉ុន្តែយើងរោយវាច្បល់បន្តិចម្ដងបន្តិចម្ដងកុំដាក់ម្ដងទាំងអស់ណាបាទមើលវារៀងចូលមួយសាច់ត្រីយើងអស់ហើយចាំយើងបន្ថែមទៀតហើយនេះយើងធ្វើត្រីតិចទេដូចគ្នាយើងធ្វើគីឡូច្រើនតោះបងប្អូនលែកចាំលែកវាម្ដងបន្តិចម្ដងបន្តិចចឹងចាំច្បល់ចុងក្រោយចាំយើងច្បល់វាទាំងអស់តែដោយសារយើងធ្វើនេះតិចបានខ្ញុំច្បល់ម្ដងទាំងអស់អញ្ចឹងណា
ល្អមែនតែនបងប្អូននេះចាឡើងរយអញ្ចឹងគឺល្អហ្មងបងល្អហើយសាច់ត្រីអត់មានបាក់សាច់ទេណាបងប្អូនត្រីដែលយើងយកមកធ្វើខ្ញុំបញ្ជាក់បងប្អូនសម្រាប់ផ្អកគឺយើងអត់ត្រូវការយកត្រីដែលបាក់សាច់មកធ្វើទេគឺយើងត្រូវការត្រីស្រស់មិនថាផ្អកត្រីតូចត្រីធំអីទេគឺដឹងថាត្រីនឹងស្រស់បានធ្វើឆ្ងាញ់ណាចាំមិនដូចប្រហុកទេបងប្អូនបើសិនជាប្រហុកអាហ្នឹងគេទុកត្រីឲ្យហើមឲ្យស្អុយតែបើផ្អកនេះត្រីតែបាក់សាច់បន្តិចហ្នឹងធ្វើក៏អត់ល្អដែរខ្ញុំច្បាល់វាសពល្អហើយខ្ញុំចាក់អង្គរលីងណែនៅសល់ទាំងអស់ហ្មងហើយហើយយើងបន្តច្បាល់វាបន្តិចទៀតណាមើលទៅស្ងួតស្ងួតអត់មានជាតិទឹកទេបងប្អូនប៉ុន្តែនៅពេលដែលកាច់ជូរនៅពេលដែលប្រអកយើងវាជូរវាកាច់ទៅគឺវាចេញទឹកមកហើយចឹងអញ្ចឹងចាំពេលដែលប្រអកកាច់ជូរចាំខ្ញុំបង្ហាញបងប្អូនទៀតហើយឥឡូវមើលពេលច្បាល់នេះគឺឡើងស្ងួតណាចានេះឡើងរាយយើងមើលឃើញសាច់ត្រីណាមើលមកត្រីប៉ុណ្ណឹងក៏លីងប៉ុណ្ណឹងគឺល្មមល្អហ្មងបងប្អូនឃើញទេនេះចាអត់អត់ស្ទើហើយក៏អត់ច្រើនក៏អង្គលីងនៅសល់ខាងក្រៅអីដែរឃើញវាចូលមកមកល្មមសាច់ត្រីហ្នឹងហ្មងហើយសាច់ត្រីពេលដែលយើងប្រឡាក់ទុកនេះបើសិនជាបងប្អូនបាចេញពីក្លោមកចាវាមានជាតិទឹកជាតិអីនៅចេញទៅខាងក្រោមនៅក្នុងក្លោបាច់យកណាបងប្អូនប៉ុន្តែមិនចាំបាច់ពូតសាច់ត្រីនឹងទេគាត់ណាស្រង់វាឲ្យស្រក់ទឹកនឹងទៅហើយអាទឹកនឹងយើងចោលហ្នឹងបាច់យកឯងចាព្រោះទឹកនឹងគឺទឹកអំបិលទេយើងអត់មានដាក់គ្រឿងគ្រឹះអីក្នុងនឹងឯណាអញ្ចឹងបាច់យកទេទឹកនឹងឥឡូវខ្ញុំច្បោអង្ករលីងសាប់ហើយខ្ញុំដាក់រំដេងហើយនឹងម្ទេសចារំដេងគឺខ្ញុំបានបញ្ជាក់មុននឹងហើយគឺយើងយកលីងណាហើយខ្ញុំប្រើវាកន្លះខាំកន្លះខាំហ្នឹងគឺកន្លះខាំស្ងួតអញ្ចឹងចាម្ទេស2ផ្លែហើយម្ទេសនេះគឺប្រភេទម្ទេសម៉ាឡេវាអត់សូវហឹរទេណាបងប្អូនបងប្អូនដែលគាត់ចង់ដាក់ខ្ញីគាត់អាចដាក់ពេលនឹងក៏បានដែរចាដាក់ខ្ញីណាតែខ្ញុំទម្លាប់ម្ដាយខ្ញុំគាត់ធ្វើខ្ញុំមើលឃើញគាត់ធ្វើគឺគាត់អាចដែរដាក់ខ្ញីទេបងប្អូនតរតែពេលហូបបានគាត់លាយខ្ញីគឺពេលប្រឡាក់ហ្នឹងគាត់ដាក់តែរំដេងអញ្ចឹងទេរំដេងហ្នឹងគឺយកមកលីងដូចខ្ញុំបង្ហាញបងប្អូនមុននឹងអញ្ចឹងថែមរំដេងទៅគឺក្លិនកាន់តែឈ្ងុយថែមទៀតហ៎បងប្អូនចាអញ្ចឹងនៅក្នុងហ្នឹងគឺខ្ញុំលួចបន្ថែមជែងបន្តិចដែរបងប្អូនតែបើសិនជាបងប្អូនមិនចង់ដាក់ពេលហ្នឹងទេចាំយើងហូបយើងអាចលាយក៏បានដែរអញ្ចឹងខ្ញុំថែមមកចុងលាប់ព្រាបាយ2គីឡូហ្នឹងគឺខ្ញុំថែមជែងមកចុងលាប់ព្រាបាយដែរយើងមានជាតិបន្តិចដោយសារតែផ្ទះយើងចាអ្នកហូបជែងហ្នឹងបងប្អូនអញ្ចឹងបើសិនជាអត់រសជាតិហ្នឹងវាដូចអត់សូវមានជាតិណាតែបើបងប្អូនមិនពិសាទេមិនចាំបាច់ដាក់ក៏បានដែរហើយក្រៅពីវិជ័យហ្នឹងក៏យើងមានគ្រឿងផ្សំមួយមុខទៀតដែរដែលអត់អាចខ្វះបានណាបងប្អូនគឺស្ករត្នោតចាអញ្ចឹងត្រី2គីឡូហ្នឹងគឺខ្ញុំប្រើស្ករត្នោតមកស្លាបព្រាបាយបងប្អូនដាក់តែមកស្លាបព្រាបាយទេបើអត់មានស្ករត្នោតទេប្រើស្ករសក៏បានដែរគាត់ថាកុំដាក់ស្ករសច្រើនពេកព្រោះស្ករសវាធ្វើឲ្យសាច់ត្រីយើងរឹងវាអត់ស្អាតធ្វើឲ្យសាច់ត្រីទន់ទេចឹងមកដាក់ស្ករច្រើនគឺផ្អកហ្នឹងទោះបីកាច់ជូរក៏សាច់ត្រីវានៅរឹងអត់ឆ្ងាញ់ណាស់ហើយស្ករនេះបងប្អូនអាចដាក់ស្ករឆៅដូចខ្ញុំក៏បានឬក៏យកទៅ
ឆឹងវាឲ្យឡើងពណ៌ក្រហមចាំយកមកដាក់ក៏បានដែរចាឥឡូវខ្ញុំច្របល់វាឲ្យសព្វល្អហ្នឹងប្អូនត្រីប្រៃឬក៏ប្អូនកូនត្រីហ្នឹងបងប្អូនពេលដែលជួផ្ទាប់ជាមួយបន្លែស្រស់ស្រស់មានត្រប់ស្រួយមានពពាយអីអូឆ្ងាញ់ណាស់បងប្អូនជាតិហ្នឹងបានបាយកកបាយក្តាំងអីទៀតរិតតែឆ្ងាញ់ហើយខែនេះសម្បូរដែរបងប្អូនកូនត្រីចង្វាក់ឃ្លៀងត្រីអីហ្នឹងសម្បូរដែរចាគាត់ថាមិនសូវសម្បូរដូចទីមុនទេអញ្ចឹងបងប្អូនបើមានកូនត្រីអញ្ចឹងហើយចង់ធ្វើប្អកត្រីប្រៃកុំភ្លេចមើលវីដេអូនេះឲ្យអាចសាកធ្វើបានខ្ញុំទៅជួបបងប្អូនរូបមុននេះគឺតពីលោកយាយពីម្ដាយពីអីខ្ញុំមកខ្ញុំមិនមែនចេះតែធ្វើឲ្យថតបង្ហាញបងប្អូនទេគឺខ្ញុំចេះតាមគាត់ដែរទេបងប្អូនអញ្ចឹងវាពីរបីចំនួនហ្នឹងណាចាចឹងខ្ញុំច្បាល់ប៉ុណ្ណេះរួយរាល់ហើយបងប្អូនវាចូលសពល្អហើយចឹងឥឡូវនេះយើងចាប់ផ្ដើមដាក់វាចូលក្នុងក្លោវិញហើយការរក្សាទុកចាប់ពី10ថ្ងៃទៅចាកន្លះខែឡើងມັນយើងអាចហូបបានណាតែបើសិនជាបងប្អូនធ្វើអត់សូវប្រៃដាក់អំបិលតិចជាងខ្ញុំប្រហែលជាលឿនទេមួយសប្តាហ៍ទៅ10ថ្ងៃអីយើងហូបបានទេចាបើថាប្អូនត្រីប្រៃឬប្អូនកូនត្រីនេះបើសិនជាវាជូរអត់តាន់ល្អទេវាអាចធំក្លិនឆ្អាបត្រីដែរបងប្អូនអញ្ចឹងទុកឲ្យវាជូរត្រឹមត្រូវចាំយើងហូបចាចាបងប្អូនអរគុណការច្បល់ត្រីក៏ដូចជាប្រឡាក់ត្រីជាមួយកូលីងជាមួយរំដេងម្ទេសស្ករវិឆេងរបស់ខ្ញុំនេះគឺវាបានចូលសពល្អហើយតែអញ្ចឹងខ្ញុំដាក់វាញ៉ាំទៅក្នុងក្លោហើយយើងប្រើក្លោដដែលហ្នឹងប៉ុន្តែខ្ញុំយកវាទៅលាងហើយជូតឡើងស្ងួតណាបងប្អូនអាក្លោដែលខ្ញុំដាក់ត្រីប្រឡាក់ចូលប្រអប់ទុកហ្នឹងចាខ្ញុំប្រើដដែលទេគាត់ថាលាងសម្អាតហើយជូតវាឲ្យស្ងួតណាអញ្ចឹងខ្ញុំដាក់ចូលវិញហើយនៅពេលដែលដាក់ចូលហ្នឹងបងប្អូនត្រូវសង្កត់វាឲ្យណែនចាយកដៃសង្កត់វាចឹងទៅអត់វាណែនពីបន្ទាប់ពីសង្កត់ហើយហ្នឹងគឺយើងដាក់វាចូលទៀតហើយយើងធ្វើបែបហ្នឹងរហូតទៅតែអស់សាច់ត្រីយើងហ្នឹងទៅចាដាក់វាបានបន្តិចគាត់បន្តសង្កត់ទៀតទៅណាចុះសិនចឹងពេលដែលដាក់លើកនេះគឺវាមានចំនួនច្រើនជាងខ្ញុំប្រឡាក់លើកដំបូងបងប្អូនដោយសារតែយើងបន្ថែមគ្រឿងមានដូចជាអង្ករលីងរំដេងអីចឹងណាចាអញ្ចឹងទៅវាកើនបរិមាណបានបន្តិចទៀត
ហើយឥឡូវនេះខ្ញុំដាក់វាហើយហើយក៏សង្កត់វារួចរាល់ដែរប៉ុន្តែខ្ញុំធ្វើថ្ងៃនេះគឺសាច់ត្រីបងប្អូនអត់ពេញគីឡូទេចឹងហើយខ្ញុំត្រូវការខ្ទាស់វាចាខ្ទាស់វាឬក៏សង្កត់វាឲ្យវាណែនណាព្រោះនៅពេលដែលសាច់ត្រីយើងវាកាច់ជូរវាហើមហើមសាច់ត្រីនឹងស្ពុលឡើងមកលើបងប្អូនប្អកយើងអត់ល្អទេចឹងហើយយើងធ្វើម៉េចត្រូវយកឫស្សីឬក៏ឈើអីដែរបងប្អូនគាត់ថាវាអាចយកមកសង្កត់បានណាតែបើឫស្សីគឺត្រូវការឫស្សីងាប់ឬក៏ឫស្សីនឹងបាក់ឬក៏ឫស្សីនឹងយើងត្រាំទឹករួចណាកុំយកឫស្សីស្រស់មកដាក់វាធ្វើឲ្យខូចអញ្ចឹងខ្ញុំមានបន្ទះឫស្សីនេះបងប្អូនខ្ញុំបិទវារៀងស្ដាងស្ដាងហើយបន្ទាប់មកគឺយើងយកវាទៅស្ទាស់មាត់ក្លោរបស់យើងនឹងវាស្ទាស់វាដើម្បីសង្កត់កុំឲ្យសាច់ត្រីនឹងវាហើមឡើងលើឬក៏វាស្ពុលឡើងលើពេលដែលវាកាច់ជូរចា៎ឲ្យសាច់ប្អករបស់យើងវានៅណែនហើយអាទឹកប្អកហ្នឹងឲ្យវាឡើងមកខាងលើលិចសាច់ប្អកបានល្អយើងរស្សីមកហើយយើងដាក់វាចូលក្នុងហ្នឹងសកាត់វាខ្វែងខ្វែងអញ្ចឹងចាដាក់វាខ្វែងខ្វែងអញ្ចឹងចាប៉ណ្ណេះរួចរាល់ហើយបងប្អូននេះឃើញទេហើយនៅស្ងួតអញ្ចឹងណាតែពេលវាកាច់ជូរក៏វាមានជាតិទឹកមកខាងលើហ្នឹងឯងហើយបន្ទាប់មកគឺយើងជូតមាត់ក្លោយើងឲ្យស្អាតកុំឲ្យមានសត្វរុយសត្វអីវាធំក្លិនវាមកតោងវាពងទៅកើតទៅជាតកូវទៅជាអីចឹងជូតមាត់ក្លោឲ្យស្អាតចាហើយយើងក្របវាទុកទៅទុកកន្លែងធម្មតាផ្ទះបាយយើងលើទូលើតុកអីចឹងណាអត់មានកន្លែងត្រជាក់ឬក៏យកទៅហាលថ្ងៃហាលអីទេយើងទុកវាធម្មតាទៅរយៈពេល10ថ្ងៃទៅ15ថ្ងៃបានហូបហ៎បងប្អូនតែបើសិនជាបញ្ញាហូបអាចខ្ទង់មួយអាទិត្យអាចហូបបានគ្រាន់ថាវារៀងនៅក្លិនត្រីរៀងខ្លាំងតិចណាចាយើងច្របាច់ក្រូចច្របាច់អីថែមទៀតទៅតែបើទុកឲ្យវាជូរសាច់ត្រីហ្មងឆ្ងាញ់ចឹងរួចរាល់ប៉ុណ្ណេះចាំដល់ពេលជូរខ្ញុំនឹងថតបង្ហាញជូនបងប្អូនម្ដងទៀតចាបងប្អូនអរគ្នាសម្រាប់ប្អកត្រីប្រៃឬក៏ប្អកកូនត្រីរបស់ខ្ញុំនេះខ្ញុំរក្សាវាទុកបានរយៈពេល10ថ្ងៃឯងបងប្អូនឥឡូវនេះវាកាច់ជូរហើយហើយបងប្អូនអាចមើលបានពេលដែលវាជូរទៅគឺវាមានចេញជាតិទឹកមកអញ្ចឹងណាចាសាច់ប្អកយើងក៏ចាប់ផ្ដើមប្រែពណ៌ទៅជារៀងក្រហមតិចៗហើយទឹកនេះវាមិនមែនក្រហមស្រស់ទេគឺវាក្រហមរៀងសតិចតិចឥឡូវហ្នឹងគឺវាចាជូរហើយបងប្អូនក្រោយពីខ្ញុំទុករយៈពេល10ថ្ងៃមកហើយបងប្អូនមើលនេះវាមានចេញជាតិទឹកមកអញ្ចឹងចាជាតិទឹកមកឡើងព្រាបអញ្ចឹងនេះបើថតពេលព្រឹកគឺច្រើនជាងនេះទៀតប៉ុន្តែដោយសារខ្ញុំថតនេះពេលល្ងាចរសៀលម៉ោង4ហើយបងប្អូនអាហ្នឹងដូចទឹកជូរទឹកនេះអញ្ចឹងកាលណាពេលព្រឹកគឺអាទឹកប្អកហ្នឹងវាឡើងមកខាងលើនេះបានច្រើនណាដល់ពេលល្ងាចអញ្ចឹងវាស
្រអស់ខ្លះហើយអញ្ចឹងលក្ខណៈសម្គាល់ដែលថាវាជូរគឺយើងមើលទៅតាមទឹកដែលវាចេញមកហ្នឹងពីដំបូងឡើយពេលដែលខ្ញុំប្រឡាក់គឺវាស្ងួតអត់មានជាតិទឹកទេតែឥឡូវវាមានជាតិទឹកហើយទឹកហ្នឹងវារាងក្រហមតិចតិចដោយសារវាចេញពីស្ករពីអីចឹងណាតែក្រហមនេះមិនក្រហមស្រស់ទេគឺវាក្រហមរាងល្អបញ្ជាក់ថាផ្អករបស់យើងគឺវាបានកាច់ជូរហើយចាអញ្ចឹងឥឡូវមកមើលខាងក្នុងទាំងអស់គ្នានេះបងប្អូនចាឃើញហើយឫស្សីដែលយើងតោះហ្នឹងគឺវារៀងសើមតិចតិចដោយសារពេលព្រឹកគឺទឹកវាឡើងមកលិចឫស្សីហ្នឹងណាបងប្អូនតែដល់ពេលល្ងាចអញ្ចឹងវាស្រកនេះទឹកវាឡើងលិចឫស្សីអញ្ចឹងពេលព្រឹកណាបងប្អូនចាវាចានេះពេលព្រលឹមឡើងគឺទឹកវានៅច្រើនជាងនឹងដែលខ្ញុំបង្ហាញជូនអញ្ចឹងទៀតតែនេះពេលល្ងាចវាស្រកបងប្អូនខ្ញុំមិនដឹងថាម៉េចទេអានេះធម្មជាតិរបស់វាអញ្ចឹងឲ្យតែពេលល្ងាចពេលអីគឺទឹកផ្អកហ្នឹងវាស្រកអស់ហើយដល់ពេលព្រលឹមឡើងគឺវាឡើងមកខាងលើនឹងលិចឫស្សីហ្នឹងណាចាអញ្ចឹងឥឡូវខ្ញុំដកឫស្សីនឹងចេញហើយខ្ញុំថតបង្ហាញជូនបងប្អូនថាតើសាច់ផ្អករបស់ខ្ញុំហ្នឹងវាល្អបានកម្រិតណាណាហើយសាច់ផ្អកនេះគឺឡើងហាប់ណែនល្អមែនទែនហ្មងពួកយើងតោះមាត់គីឡូនេះណានិយាយទៅសម្រាប់ផ្អកត្រីតូចតូចនេះបើសិនជាបងប្អូនដាក់ពេញគីឡូហ្នឹងក៏យើងត្រូវតែតោះវាបន្តិចដែរព្រោះវាហើមសាច់ត្រីណាចាំពេលដែលកាច់ជូរទៅវាហើមសាច់ត្រីមកលើនឹងខ្លាំងហ่ะខ្លាំងឈ្ងុយហ៎បងប្អូនហើយយើងអាចយកវាទៅចាវជាមួយត្រសក់ជាមួយល្ហុងអីក៏ឆ្ងាញ់ដែរចានេះនេះសាច់ផ្អកខ្ញុំមកបងប្អូនញ៉េល្អមែនទែនហ្មងឡើងក៏ហោមហើយក្លិនឡើងឈ្ងុយហើយយើងក៏អាចហូបឆៅអញ្ចេះបានដែរបងប្អូនណាប្អកត្រីប្រៃឬក៏ប្អកកូនត្រីតូចតូចអញ្ចឹងយើងហូបឆៅបានណាចាអញ្ចឹងប្អកត្រីប្រៃឬក៏ប្អកកូនត្រីហ្នឹងយើងអាចយកទៅចាវល្ហុងចាវទៅសក់ក៏បានឬមិនអញ្ចឹងទេយើងអាចហូបឆៅអញ្ចេះក៏បានដែរតែបើយកទៅចំអិនឲ្យឆ្អិនដូចជាអត់ឆ្ងាញ់ទេចាវាអត់សូវមានជាតិទេបងប្អូនអូយតំណងណាបងប្អូនអើយឲ្យក្លិនឡើងឈ្ងុយអ្នកដែលចូលចិត្តប្អកប្រហុកដូចខ្ញុំចាយល់អារម្មណ៍នេះឲ្យបងប្អូនបានប្អកត្រីប្រៃបានអីចេះចាថែមតែជីងវងមិនតិចច្បាច់ក្រូចឆ្មាដាក់មិនតិចទៅនិយាយពីថាជាតិមហាសែនជាតិហើយបងប្អូនអើយបាយកកបាយក្តាំងណាចាម្ហូបខ្មែរយើងហ៎បងប្អូនបានគាត់ដាក់ដួសចាញ់ពីគីឡូមកឃ្លានបាយកកបាត់ហើយបបលចាបងប្អូនផ្អកត្រីប្រៃឬក៏ផ្អកកូនត្រីខ្ញុំបានរៀបរាប់ពីដំណើរនៃការធ្វើនឹងអស់ហើយបងប្អូនអញ្ចឹងចុងក្រោយនេះបើសិនជាបងប្អូនចង់ពិសាផ្ទាល់អញ្ចឹងក៏បានយើងយកទៅចាវល្ហុងចាវទៅសក់ក៏បានដែរចាហើយដូចខ្ញុំបញ្ជាក់មុននឹងអញ្ចឹងសម្រាប់ផ្អកត្រីប្រៃឬក៏ផ្អកកូនត្រីនេះគឺគេហូបវានៅឆៅអញ្ចឹងណាបងប្អូនបើសិនជាយើងយកវាទៅចំអិនគឺវាអត់សូវឆ្ងាញ់ទេបានឆៅអញ្ចឹងយើងគ្រាន់តែបន្ថែមខ្ញីបន្ថែមក្រូចឆ្មា
ម្ទេសអីតាមការចូលចិត្តថែមជីងងអីទៅគឺឆ្ងាញ់ហើយចាអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំពីការធ្វើប្អកត្រីប្រៃឬក៏ប្អកកូនត្រីហ្នឹងបងប្អូនមានតែប៉ុណ្ណេះទេអញ្ចឹងបើសិនជាបងប្អូនមានចំណោលផ្សេងៗបងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនឹងរីករាយឆ្លើយតបព្រោះថាការធ្វើប្អកត្រីប្រៃឬក៏ប្អកកូនត្រីនេះខ្ញុំចេះពីម្ដាយរបស់ខ្ញុំដែរទេអញ្ចឹងបើកន្លែងណាខ្ញុំអត់ច្បាស់ខ្ញុំអាចសួរបច្ចៈគាត់បានអញ្ចឹងណាចាអរគុណច្រើនជម្រាបលាជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយទៀតបាយ